ពួកអស់នេះពួកមីងាប់មិនទាន់អញជាតិហើយបើយកដៅមួយកដៅមួយក្តាមដេញតក្តាមដេញតក្តាមមួយក្តាមមួយក្តាមដេញតពួកអស់នេះពួកមីងាប់មិនទាន់អញជាតិហើយបើយ ពួកមីអស់នេះពួកមីងាប់មិនទាន់អញជាតិហើយបើយបីរាប់មួយប្រាំមួយរាប់សាក់ដើមពួកអាយ៉ាប់យ៉ាប់ដូចតែអញដែរពួកមីយ៉ាប់យ៉ាប់ដូចតែអញដែរពួកមីវេទនាដូចតែអញដែរពួកអវេទនាដូចតែអញដែរ Proudly supporting every goal on and off the ice. Yeah. Start building more peaceful world. Start building for the future with star right. Newcomers can get a credit limit up to $15,000. Newcomers, yeah. Newcomer can get a credit limit up to $15,000.